បងជាងស្ដាប់ជីវប្រវត្តិសង្ខេបរបស់សម្ដេចអេចមុនសិនជីវប្រវត្តិដែលរៀបចំជូនដោយអាសេនីណាសម្ដេចព្រះនរោត្តមសីហនុគឺជាឥស្សរជនលេខធ្លោបំផុតនៅក្នុងឆានយោបាយកម្ពុជាក្នុងរយៈកាលប្រមាណជា 7 ទសវត្សកន្លងទៅប្រងឡើងក្រុងរៀបបល្ល័ង្កជាព្រះមហាក្សត្រខ្មែររហូតដល់ទៅពីលើកហើយបានដាក់រាជកូពីលើកដែរប្រងគឺជាតួអង្គនិងជាសាក្សីដ៏ចម្បងបំផុតនៃប្រវត្តិសាស្ត្រខ្មែរសម័យទំនើបរាប់ចាប់តាំងពីកម្ពុជ
ប្រសូតនៅទីក្រុងភ្នំពេញនៅថ្ងៃទី31ខែតុលាឆ្នាំ1996ព្រះអង្គបានសិក្សានៅសាលាបារាំងនៅទីក្រុងភ្នំពេញហើយបន្តមកនៅវិទ្យាល័យបារាំងមួយនៅប្រេសនគរមុននឹងត្រូវបារាំងដែលជាមហាអំណាចអាណានិគមលើកម្ពុជា ជ្រើសរើសឲ្យព្រះអង្គឡើងគ្រងរាជនៅខែមេសាឆ្នាំ1996បន្តពីព្រះបាទមុនីវងដែលចូលទីវង្គតនៅពេលនោះព្រះបាតនរោត្តមសីហនុទើបនឹងមានប្រជញ្ញតែ18ព្រះវស្សាតែប៉ុណ្ណោះមានមតិជាច្រើនយល់ថាការដែលបារាំងជ្រើសរើសព្រះបាទនរោត្តមសីហនុឲ្យឡើងគ្រងរាជដោយរំលងព្រះបិតារបស់ព្រះអង្គគឺសម្តេចព្រះនរោត្តមសីហនុរដ្ឋគឺដោយសារតែបារាំងគិតថាព្រះអង្គគឺជាព្រះម្ចាស់វ័យក្មេង វុជិតតែនឹងសិល្បៈចម្រៀងភាពយន្តមិនសូវរវីរវល់នឹងរឿងនយោបាយខ្វះបទពិសោធន៍ងាយស្រួលក្នុងការបង្កប់បញ្ជាបើសិនជាបែបនេះមែនបារាំងប្រកាសជាយល់ខុសហើយខកចិត្តបន្តិចទេពីព្រោះថាព្រះរាជាវ័យក្មេងអង្គនេះហើយដែលក្រោយពីបានឡើងគ្រងរាជបានតស៊ូទាមទារឯករាជ្យពីបារាំងរហូតបានសម្រេចនៅឆ្នាំ1956ដើម្បីទៅបង្កើតនិងដឹកនាំចលនាសង្គមរាស្ត្រនិយម ដើម្បីទៅបង្កើតនិងដឹកនាំចលនាសង្គមរាស្ត្រនិយមហើយទទួលងារជាសម្ដេចព្រះឧបយុវរាជចាប់ពីពេលនោះមកសម្ដេចព្រះនរោត្តមសីហនុបានកាន់អំណាចជាប់រហូតជានាយករដ្ឋមន្ត្រីផងនិងជាប្រមុខរដ្ឋផងរហូតដល់ថ្ងៃទី15ខែមីនាឆ្នាំ1996ដែលព្រះអង្គត្រូវបានក្រុមរបស់សេនាប្រមុខលន់នល់និងព្រះម្ចាស់ស៊ីសុវត្ថិសិរីមតៈទម្លាក់ពីតំណែងក្នុងពេលដែលព្រះអង្គកំពុងបំពេញទស្សនកិច្ចនៅទីក្រុងមូស្គូសហភាពសូវៀត ក្រោយពីត្រូវទម្លាក់ពីតំណែងព្រះអង្គបានយាងចេញពីទីក្រុងមូស្គូទៅកាន់ទីក្រុងពេកាំងប្រទេសចិនបង្កើតជារណសិរ្សរួមជាតិកម្ពុជារួមជាមួយនឹងក្រុមខ្មែរក្រហមហើយបានប្រកាសអំពីនយោបាយប្រជាជនកម្ពុជារត់ចូលព្រៃកាន់អាវុធដើម្បីតស៊ូប្រឆាំងនឹងរបបលន់នល់ថ្ងៃទី 17ខែមេសាឆ្នាំ1996កងទ័ពខ្មែរក្រហមវាចូលដល់ទីក្រុងភ្នំពេញរំលាយរបបសាធារណរដ្ឋខ្មែរ ហើយបង្កើតជារបបកម្ពុជាប្រជាធិបតេយ្យដែលមានសម្ដេចព្រះនរោត្តមសីហនុជាប្រមុខរដ្ឋក៏ប៉ុន្តែមួយឆ្នាំក្រោយមកនៅខែមេសាឆ្នាំ1976ព្រះអង្គបានលាលែងចេញពីដំណែងជាប្រមុខរដ្ឋហើយត្រូវរដ្ឋាភិបាលខ្មែរក្រហមបង្ខំឲ្យគង់តែនៅក្នុងវាំងក្នុងទីក្រុងភ្នំពេញរហូតដល់ខែមករាឆ្នាំ1977នៅមុនពេលកងទ័ពវៀតណាមនិងកងទ័ពរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាវាចូលដល់ទីក្រុងភ្នំពេញ សម្ដេចព្រះនរោត្តមសីហនុត្រូវបានខ្មែរក្រហមជម្រះចេញពីទីក្រុងភ្នំពេញតាមយន្តហោះទៅកាន់ទីក្រុងប៉េកាំងហើយនៅឆ្នាំ1982ព្រះអង្គក៏បានសុខព្រះកាយចូលកាន់តំណែងជាប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យវិញដែរនៅពេលនោះគឺជារដ្ឋាភិបាលនិរទេសដើម្បីប្រយុទ្ធប្រឆាំងនឹងវត្តមានរបស់វៀតណាមនៅកម្ពុជាសម្ដេចព្រះនរោត្តមសីហនុក៏បានបង្កើតចលនាតស៊ូមួយផ្ទាល់របស់ព្រះអង្គដែរគឺរណសិរ្សរួមជាតិដើម្បីកម
ក្រោយពីវៀតណាមដកកងទ័ពចេញពីប្រទេសកម្ពុជាក្នុងឆ្នាំ 1969សម្តេចព្រះនរោត្តមសីហនុបានលាលែងពីដំណែងជាប្រមុខរដ្ឋាភិបាលចម្រុះត្រីភាគីកម្ពុជាប្រជាធិបតេយ្យនៅខែកក្កដាឆ្នាំ 1969នៅបីទៅគង់ធ្វើជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់ដើរតួជាអ្នកសម្របសម្រួលក្នុងការចរចារវាងភាគីជម្លោះនៅក្នុងសង្គ្រាមស៊ីវិលខ្មែរដែលរួមមានចលនារាជានិយមហ៊ុនសែនពេជ្រចលនាខ្មែរក្រហម រណសេររបស់លោកតាសិនសាននិងភិគីរដ្ឋកម្ពុជាដែលជាអតីតសាធារណរដ្ឋប្រជាមានិតកម្ពុជាការចរចានេះបានឈានទៅដល់ការចុកកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសនៅថ្ងៃទី 23ខែតុលាឆ្នាំ 1969ហើយសម្តេចព្រះនរោត្តមសីហនុបានបានរៀបរៀងព្រះកាយទៅក្រៅប្រទេសអរិយាពេលជាមួយទស្សវត្សរ៍មកហើយនោះក៏បានយាងចូលមកក្នុងប្រទេសកម្ពុជាវិញនៅថ្ងៃទី 14ខែវិច្ឆិកាឆ្នាំ 1969ដែលមានការទទួលអបអរសាទរយ៉ាងឧឡារិកក្នុងឋានៈជា
ngày tì mà phê buồn khai cả nhà cho năm một bom bồn bồn đại ca sợ bấy, 38 năm cao bị bán đại riêng lưu tì muối. Sẵn đại Norodom Sihanouk,
ក៏បានឡើងក្រុងរាជជាលើកទី២ក៏ប៉ុន្តែការក្រុងរាជលើកទី២នេះគឺធ្វើឡើងនៅក្នុងក្របខ័ណ្ឌនៃរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រទី២គឺព្រះមហាក្សត្រទ្រង់គ្រងរាជតែមិនកាន់អំណាចដល់មួយឆ្នាំក្រោយការឡើងក្រុងរាជជាលើកទី២នេះសម្តេចព្រះនរោត្តមសីហនុក៏បានប្រកាសដាក់រាជសារជាថ្មីម្ដងទៀតនៅថ្ងៃទី៦ខែតុលាឆ្នាំ២០០៤ហើយចាប់ពីពេលនោះ
ទោះបីជាយ៉ាងនេះក៏ដោយសម្រាប់ប្រជារាស្ត្រកម្ពុជាជាទូទៅសម្ដេចព្រះនរោត្តមសីហនុនៅតែជានិមិត្តរូបនៃការបង្រួបបង្រួមជាតិនិងជាបិតាឯករាជ្យជាតិជាប់ជានិច្ច